បាទចូលរួមក្នុងកិច្ចការកសាងនេះទាំងអស់គ្នាទៀតបាទទឹកដីច្រើនទេទីណាហើយមកចំនួនយើងយកប្រព័ន្ធបានចូលរួមហើយខ្លះក៏ច្រើនឡាប្រព័ន្ធអស់លោកយើងយកពុទ្ធបរិស័ទទាំងអស់គ្នា